កូរ៉េខាងជើងគឹមចុងអ៊ុនចាប់ដើមស្លេកមុខភ័យបុកពោះហើយបន្ទាប់ពីមានដ្រូនស៊ើបការជាច្រើនគ្រឿងហោះចូលក្នុងបូរណភាពទឹកដីរបស់ខ្លួនហើយប្រហែលថ្ងៃមុនយើងបានដឹងហើយថាគឹមចុងអ៊ុនបញ្ជាឲ្យណាបាញ់មីស៊ីលបើទោះបីជាមីស៊ីលធ្លាក់នៅក្នុងទឹកដីរបស់ខ្លួនមែនក៏ប៉ុន្តែវាជាសញ្ញាគម្រាមកំហែងទៅដល់កូរ៉េខាងត្បូងវាជាទង្វើផ្កើនជាទង្វើញុះញង់ជាទង្វើច្លើសបឹសទាំងដែលខ្លួនត្រូវបានអាមេរិកណូតទុកក្នុងបញ្ជីខ្មៅរួចជាស្រេចហើយយើងបានដឹងស្រាប់ហើយថារាល់សម្ព័ន្ធមិត្តរបស់ចិនរបស់រុស្ស៊ីបន្តបន្ទុយគ្នាចាប់ផ្ដើមពីវេណេស៊ុយអេឡាវេណេស៊ុយអេឡាមកចូលសេរីសេរីមកឥឡូវចាប់ផ្ដើមមករងទៀតហើយហើយសម្រាប់គុយបាក៏ត្រាំបានបញ្ជាក់ដែរណាថ្ងៃហ្នឹងថាជាមុខសញ្ញាបន្ទាប់អញ្ចឹងនៅក្នុងតំបន់អាស៊ីបើសិនជាត្រាំចង់ធ្វើនៅណាមួយគោលដៅមុនគេបំផុតគឺអាចជាកូរ៉េខាងជើងហើយមុនគេ